bà là món cay cái rộp nâng chùm điều số bọc ô bên mặt dương cái nạ về sama này nơi về mong pram muối bà mà phơi pram pin tí bà này khi mà miền vô tầm miền to nó phun bằng cao sọc bà sa bà công bà nơi Campuchia chắp tray bà rộp lang mà sinh nam mà đong bàอะไรนี่ยังเคยให้มีบอมโอไปช่วยปลดยังมันโชว์รวมอย่างชราก็พอเหมือนเต้นในที่ตังอะไรจับเตยในภูมิบังเกาเยอะสกปรกบะโกนี่บอมโอเป็นมาเยอะมายังเคยให้ชนามนี่คือมีบอมโอไปช่วยปลดเยอะคือการล่างมาเชียงชนามมุนมาบอมโอเป็นมาเยอะมาแต่สายชนามนี่ในภูมิบังเกาเยอะคือมีการริบจอมมาปีกรมพลแคมบูเดียสหการจมวยนั่งทางรัฐบาลไทยซิบเรียบมาทำไมมาเทอการริบจอมกรรมวิธีจับเตยมาในภูมิบังเกาสระประสาบะโกงนี่มามีระเบียบเรียบร้อยมาสดับถนอมล้อมาอนามัยจมบินมาคือมีการริบจอมปีญาโทสมัติกิจญาโทด้านใดมาจิบเสในทางสระประสาบะโกงนี่ยังเคยตัดเพียบในขนมชนามนี่คือมีบอมโอไปชิบรอดยังกับบานโจรุมอย่างชรันก็มันเต้นมาตามบรรดาสระบรรดาใครเนี่ยนั่งข้างครีเอเตอร์แบบเซ็งมานั่งดาราจำเรียงระบายบานโจรุมมาระบายมาการวิธีจับไตรบานภูมิบังเกาสระประสาบะโกงยืงในขนมไข่ซิบเรียบอมเป็นมายืงมามันไตรมาได้บ้างมันไตรมาไหนตอนมันเจ้าไอ้เต็มเลยชนะนี้มันจะได้มันได้ชนะจริงมั้งเนี่ยบ้างเนี่ยโอ้บ้องเนี่ยในภูมิหนึ่งมั้งบ้างเนี่ยเนี่ยคุ้มไม่เก๋บ้องคุ้มไม่เก๋คุ้มเปิ้ลเลยคุ้มเปิ้ลสระสาบะโกงในภูมิบังเกาภูมิบังเกาภูมิบังเกาคุ้มเปิ้ลสระสาบะโกงแต่เดี๋ยวยังบริการวิธีนี่ล้างรอชนะนั้นคือดำไปเอาไว้ได้บ้องเป็นดังไงจังยี่ถ้าการบริการที่บอลจับไตรสามกีนี่คือยังเรียงโรยชนะคนไทยสมัยการปีเดิมเขาพอดีไปบุญชนะนี้ไปทั่วสไลไปมองโอนจุดง่ายถึงสระง่ายสระเยอะเลยนะจะรวมบางเหตุการณ์ปีเดิมไหมคือจะรวมบ้านแต่ขนมคุ้มบางกองมือเตะมือเนี่ยง่ายก็มาในมาดาวโชว์มือโอ้จังมือเตะแต่มาดาวปัจจุบันนี่ยืดแต่ลมแต่ลีใช่ไหมวันนี้ดาวแล้วเคยทำไปยังทั่วโดยปีเดิมมันสมัยจากยังปีเดิมเบอร์จังตอนอ้อมอย่างกำไตเบียประคิดมาดาวสมัยแล้วยังเคยจังเราแต่สมัยนี้เฮ้ยถ้ายังคุมมันนี่จังช่วยจังมีนายังบางโอนจะรวมสบายต่อขนี้โอ้มาแต่ยังมือมาชนะนี่มาเมื่อต้นมันดูชนะน้อยบ่งนำนี่ชนะมาชนะนี่หมดนะโอ้ชนะนี่คือมีการจะรวมชนะตั้งปีกับกรมดนตรีสระบีกัมพูชีก็ตัวโชว์โมเอาทำมาสบายต่อมาจะจีไตรบ่งเนี่ยในรวนในภูมิบังเกาหรือมั้งในภูมิบังเกาโอ้มาเอาคนชนะบ่งมาทางในภูมิบังเกามาในคุมเปิลมาสระประสาบะโกในก็บานมาโชว์รวมการวิธีจับไตรในข้างมุกขยมบ้านนั่นคือบอมโอปิชิปรอดยิงมาโชว์รวมอย่างชรันก็มันเต้นในขนมจุ่มไปในขนมการวิธีจับไตรนี่มาสมเชียบอมโอนทาการวิธีจับไตรนี่เหมือนแมนเมียนแต่ชนะทำไมประมาณชนะนี่เต้คือเมียนยูห้อยเป็นมันเยอะมาในขนมภูมิบังเกาคุมเปิลสระประสาบะโกนี่คือเมียนยูห้อยมายูชนะให้เป็นมันเยอะมาเก็บรอบทีทัวร์ขนมมาชนะมาดองมาการชนะเต้นนั่นก็ยกเมาได้เป็นมันเยอะมายังเคยให้ชนะนี่คือมีการเรียบจำมาจนจะตุกดาปีทางรัฐบาลไทยซิมเรียบมาจนทางกรมพลแคมบูเดียมาทำไมมาเรียบจำการที่มีคอนเสิร์ตมีไอเซนขนมนี่มาเป็นมาเยอะแล้วนี่บอมโอปิชิบรอดเยอะกับพงแต่เรียบจำมามีสำนักมามีรถมามีประดับจับไตรเซนมาในที่จ้างอะไรในขนมปาระเวนบังทำไมจับไตรนี่มาส
សូមបញ្ជាក់ម្ដងទៀតបងប្អូនប្រិមត្តយើងទីតាំងដែលខ្ញុំផ្សាយផ្ទាល់នេះនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបាគងបាទបើសិនជាបងប្អូនមកពីខាងសៀមរាបបងប្អូនមកពីរង្វង់មូព្រៃគុយបាទមកទិសដៅខាងកើតរង្វង់មូព្រៃគុយបាទមកដល់កន្លែងផ្លូវចោលកន្លែងចិត្តនឹងអាជ្ញាធរជាតិអប្សរានោះបងប្អូនបុកឡើងមកខាងជើងមកដល់ភូមិបង្កោងមកដល់ហើយប្រិមត្តយើងបាទនេះមានបងប្អូនយើងមកចូលរួមបាទយ៉ាងច្រើនមែនទែនជួនពេលបតាការបងប្អូនដែលបានយកបច្ច័យមកចូលរួមប៉ុនហើយកសាងបន្ទប់ទឹកសម្រាប់នៅវត្តទាំងនេះឯងបាទគឺសូមប្រហែលជាទឹកទៀតនេះប្រហែលជាអាចនឹងជិតដល់ម៉ោងហើយប្រិមត្តយើងបាទប្រហែលជាម៉ោង7ជាងបាទ7បាទកម្មវិធីក៏បានសូត្រមន្តចប់ហើយបាទហើយបងប្អូនបានចូលចាប់ជាទៅសល់ដើម្បីសូមបញ្ជាក់បងប្អូនប្រិមត្តទូទាំងជនបាទទីតាំងដែលកន្លែងចាប់ត្រីនេះនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបាគងបាទដែលជាទូទៅនេះគេប្រារព្ធពិធីនេះជារៀងរាល់ឆ្នាំបាទក្នុងមួយឆ្នាំម្ដងបាទដើម្បីការលើកមុនគឺរៀបចំដែលសម្រាប់អ្នកចាប់ត្រីនេះនៅក្នុងភូមិបង្កងទេតែឥឡូវសម័យបច្ចុប្បន្ននេះគឺគេរៀបចំកម្មវិធីនេះគឺមានការផ្សព្វផ្សាយជាច្រើនទៅដល់បងប្អូនប្រជាពលរដ្ឋយើងបានមកចូលរួមលេងទស្សនានៅក្នុងភូមិបង្កងស្រុកប្រាសាទបាគងយើងនេះបាទនេះគឺជាទេសចរអេកូទេសចរមួយដែរបាទសម្រាប់ស្រុកប្រាសាទបាគងបាទនៅក្នុងកម្មវិធីមួយឆ្នាំម្ដងបាទប្រិមត្តយើងបាទហើយយើងឃើញនៅខាងមុខខ្ញុំបាននោះគឺបងប្អូនប្រជាពលរដ្ឋយើងក៏បានមកចូលរួមបាទយ៉ាងច្រើនមែនទែនបាទចូលចាក់ជាបបល់ហើយកសាងបន្ទប់ទឹកនៅក្បែរមាត់ហើយអត់ថ្មចូលបាទបងប្អូនចូលរួមប្រហែលជានៅសល់ប្រហែលជាកន្លះម៉ោងទៀតទេបងប្អូនបាទប្រហែលជាដល់ម៉ោងកម្មវិធីហើយបាទបងប្អូនទៅថ្ងៃមុខដែរបាទមិនមែនយកបច្ច័យនេះទៅណាទេប្រាប់ទៅមកដេញចាស់បាទសូមបញ្ជាក់បងប្អូនបាទករណីកម្មវិធីចាប់ត្រីនៅភូមិបង្កោងបាទដែលនៅស្រុកប្រាសាទបាគងនេះបាទនៅជិតដល់ពេលវេលាហើយប្រិមត្តយើងបាទក្នុងម៉ោង7បាទយើងឃើញហើយឆ្នាំនេះគឺមានការរៀបចំបាទពីខាងក្រុមហ៊ុនកម្ពុជាជាមួយនឹងសហការជាមួយនឹងរដ្ឋបាលខេត្តសៀមរាបបាទមានគណៈវិជាការឯកភាពខេត្តបានចុះមករៀបចំនៅកន្លែងទីតាំងកន្លែងភូមិបង្កោងបាទកន្លែងចាប់ត្រីនេះគឺមានសណ្ដាប់ធ្នាប់របៀបរៀបរយអនាម័យបាទគឺខុសពីឆ្នាំមុនបាទបងប្អូនអាចមកចូលរួមទស្សនាលេងកម្សាន្តបានបាទដោយសារកម្មវិធីនេះគឺគេប្រពឡើង3ថ្ងៃបាទថ្ងៃនេះគឺថ្ងៃទី2ហើយបាទនៅស្អែកមួយថ្ងៃទៀតប្រិមត្តយើងបាទបាទធ្វើការព្រួតប្រាំងបាទជន់បានតែ2ទេបាទហើយផ្លោក៏តាមចូលមកក៏រៀបចំដែរបាទពួកការពួកคนតែការចូលមកលោកជាដល់អ្នកនៃចិត្តចិត្តទៅទីទៅក៏មករៀនទៅរៀនល្អឬว่าមករៀនមានលក្ខណៈច្រើនឬចាក់ទឹកក៏ច្រើនទៅណាហើយយកទៅសូមអនុមោទនាHả? Rút vô.
nó giờ khơi hay bom bomเป็นmột tiếng bàในการมุกtrong bàn nó bà bom bom như bà chạm tray hàng sàn thôi lờiนี้ខ្ញុំកំពុងតែនៅទីតាំងផ្ទាល់បងប្អូនប្រិមត្តយើងបាទហើយថ្ងៃនេះគឺឃើញហើយគឺមានសេវាឡាយបានបងប្អូនប្រិមត្តយើងបាទទីតាំងនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបូកូននេះបាទយើងអាចឡាយបានហើយអង្គពូមីងពុកម៉ែបងប្អូនបានចូលរួមយ៉ាងច្រើនមកទស្សនានៅក្នុងភូមិបង្កោងនេះបាទทุกการเป็นสมบูรณ์ในการเดินเที่ยวประสานการเราเป็นจังหวะจูนโป้บางคนนะครับเนี่ยแต่มันจะไปแก้เป็นโจรวมก่อสร้างประตูตึกไทยมันมาโจรวันโจรนี่ก็กรอมอ้อยเมียนเรียกสนางจานนะต้องริชาตุกบาทกจะจำได้อายุเวงยืดยุ่ยบันเที่ยงเราเรียกมานโมตนิបងបានត្រីនៅប្រកាសភ្លើងនេះអាយ៉ាអរគុណបងអូប្រកាសអាសាជ្រូឯងបានតបានត្រីហើយបាទអង្គពូមីងពុកម៉ែបងប្អូនប្រិមត្តទស្សនិកជនយើងបាទឥឡូវនេះបាទខ្ញុំកំពុងតែមានវត្តមានចំផ្ទាល់បាទនៅខាងមុខខ្ញុំបាននេះហើយបងប្អូនប្រជាពលរដ្ឋយើងក៏បានចូលរួមយ៉ាងច្រើនបាទមានបងនំប៉័ងនឹងចែកព្រីបងណាអូអរគុណច្រើនណាបងណាបាទអរគុណច្រើនបងទាំងអស់គ្នាបាទនេះបាទអរគុណច្រើនបងបាទដែលគាត់បានចែកនំប៉័ងព្រីបាទទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទហើយមិញខ្ញុំបានមួយដែរបងប្អូនប្រិមត្តយើងនេះបាទនំប៉័ងមួយហើយបាទនេះរួចហើយបាទនេះបងប្អូនប្រជាពលរដ្ឋយើងកំពុងចាំបាទឥឡូវនេះខ្ញុំកំពុងនៅចិត្តនឹងវេទិកាកន្លែងកម្មវិធីចាប់ត្រីនេះឯងប្រិមត្តយើងបាទហើយយើងចូលមកក្នុងមិញគឺឃើញបងហើយនឹងបងសមត្ថកិច្ចបាទលោកបានជួយចែកតំប៉ាំងឲ្យបាទហើយនេះនៅខាងមុខខ្ញុំបាននេះគឺអរគុណមែនទែនទៅដល់ទឹកចិត្តរបស់គាត់បាទហើយឃើញនេះបាទរំលងឃើញហើយបាទហើយមិញបាទមកដល់នោះមានបងគាត់ចែកនំប៉័ងបាទជាមួយនឹងបងខាងកកម្លាំងបាទហើយនេះបងប្អូនប្រជាពលរដ្ឋយើងបាទនឹងទីជាតិអន្តរជាតិយើងបានមកចូលរួមបដាបន្ថែមទៀតហើយបងប្អូនរបស់យើងបាទណានេះចៃឲ្យបងវិញបងជម្រាបសួរបងបងមកពីខាងណាដែរបងមកភ្នំពេញហ៎មកលេងប្រហែលថ្ងៃហើយបងចុះបងមានន័យថាគេប្រពៃកម្មវិធីហ្នឹងតាមព្រឹត្តិការណ៍អីដែរឬក៏មិនដែរបងយកខាងគេផំបងបងគាត់ថាមនុស្សច្រើនទេនៅព្រឹត្តិការណ៍នេះគេខាងមនុស្សច្រើនបងតែអីគេមានតាំងមានលេងតន្ត្រីហើយមានបណ្ដាលហើយគេ sponsor ដោយក្រុមហ៊ុនភេសជ្ជៈខ្មែរភេសជ្ជៈបកលកម្មវិធីបាទអរគុណច្រើនណាបងណាបាទអរគុណបាទប្រិមត្តយើងឥឡូវនេះខាងបងមកពីខាងភ្នំពេញមកពីតាមបណ្ដាខេត្តនានាពីនឹងភ្ញៀវបរទេសបាទជនជាតិមក
เราบ้านโชว์รูมมาอย่างชราก็มันเต้นให้องค์ปูมินพวกไม้บองโปเยอะนี่มาประกาศเพลิงจำประดาให้เป็นมันเยอะมาไอ้ส้มปะเจี๊ยมาดองเตี้ยบองโปนเป็นมันเยอะติดจังนี่เนื้อพุ่มบังเกาคุมเปอร์สกประสาทบะโกงคาซิมเรียบมาไอ้จะเคยใช่ไหมanh còn người phân chế không? Tập đọc bằng một bằng đọc. Cui chơi đây hai, cui chơi ra hai. Ai trong trực tiếp vào bò bồn nhiên mệt chật ngài chật óc để mà cho ruộng màu. Ôn cái này mà rôm là bao mấy cái đã ổn. Là bao nhiêu xa rồi? Chứ ôn mau bị khang sả lan đây ổn. Bị chia lấy hôm xa bà cố ổn này. Chứ mà rôm mà ngày đấy mà prắc lên tay ổn này. Dương miên là bao mấy cái bị này xa đấy ổn. Là bao mấy cái hả? Là bao có say ổn này. Bà ở con chớ nó ná mà khang chia lấy sọc xa bà cố mà bộ khang này rôm rồi ban người sát anh đang khang bong lục cru mà như khi miên lục cruนี่ก็ลบบ้านชมดอนได้รุมเตียงธนาดอกนอมbà cái nào bị chia caไอ้บองสไลดำนางไอ้khang bong khangมันไตรจุลพอลbàก็ลบบ้านโชว์รวมได้นี่bà này chọc chuột này này là cái năng chọc chuột bố tụi mình này thằng nào đặc nôm dương mà lục ở bàn cho mà bị nẹp to mà ai bố bị một dương này aiนี่คือ bố bị chưa prod dương này khang một trong bạn này hay ông Phu Minh lục ta lục dây và màn mà show room màยังสบายก็มันเต้น bố bị một dương bán đấy tầm ngoại làm cái tour bà tí trắng nên là phun bằng cao bà khung pơ sọc và sa bạc công dương mình tiêm ti sang và tay kết dương mình chặt tam tam trên phòng đài đôi khi mình trong sông ai nhà sông chơi đam lục tiêu còn tăng này là phu cơm phu hiệp số là phu chơi mà lên màn ngày là phu chơi mà lên màn ngày ấy 3 ngày là phu này con chơi là phu mà là phu cơm mà bốเป็น mặt dương mà hay là đi sang bố bị chơi pro trên nhiều anh đã chơi là bàn showroom xong bật chè chân bò ôn phải mặt dương mà ở đây nhâm chụp to đến nơi phun bằng cao mà nơi cái căng trên thằng cái lại chập tray mà bà bông ôn dương lấy bông ôn dương các bạn mà thao luôn mà show room mà chụp xe chỉ khơi như bông mà khang tam và đá khai chỉ tràn mà show room mà cam thi dương đấy mà này ông Phu Minh mà mình cái trò bên đây mà
ให้กำไรตัวเต็มนะน้ำมันก็เปิดพิธีรับมาเรื่องเว็บประกาศประสานเรื่องลบน้ำมันกับมวย មុនហ្នឹងក៏យើងបានជួបវត្តមានបងលោកពូក្រឹមបាទតារាកំ pl ែងក៏លោកបានមកចូលរួមដែរបាទ ជាបន្តទៅទៀតនេះជាបន្តទៅទៀតសូមទស្សនានៅរបាំប្រពៃណីនេសាទរបាំនេសាទដកស្រង់ចេញពីជីវភាពប្រចាំថ្ងៃរបស់ប្រជាស្រុកស្រែចម្ការក្រៅពីមុខរបរកសិកម្មប្រជាកសិករខ្មែរក៏មានមុខរបរផ្សេងទៀតផងដែរដូចជាមុខរបរនេសាទជាដើមដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំគ្រួសាររបាំនេះបានបង្ហាញពីឧបករណ៍នេសាទប្រពៃណីដែលមានដូចជាអង្រុតច្រៀងជាដើមព្រមទាំងឆ្លុះបញ្ចាំងជីវិតយ៉ាងសប្បាយរីករាយរបស់កំឡោះក្រមុំស្រុកស្រែដែលខិតខំប្រឹងប្រែងធ្វើការប៉ុន្តែមិនភ្លេចបង្ហាញនៅអារម្មណ៍មនោសញ្ចេតនាក្នុងភាពជាយុវវ័យផងដែរដោយមានសុភាសិតខ្មែរមួយបានលើកឡើងថាទីណាមានទឹកទីនោះមានត្រីសូមគោរពអញ្ជើញទ្រង់អាដាមលោកជំទាវលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះសូមរីករាយទេសនានៅទេសនីយភាពរបាំនេសាទដែលបង្ហាញជូនដោយបងប្អូនសិស្សានុសិស្សនៃវិទ្យាល័យហ៊ុនសែនប្រាសាទបាគងសូមរីករាយទេសនាសាទរដូចតទៅសូមដល់ទៀតភ្លេង
ដល់ពេលនេះបងប្អូនប្រជាពលរដ្ឋយើងក៏បានចូលចាប់ត្រីហើយបងប្អូនបាទ
ច្រើនចំពោះដល់ក្រុមសិល្បៈករទាំងអស់ជាពិសេសដែលបានរួមនៃសារជូននៅក្នុងគណៈកម្មការក៏ជាបងប្អូនជាពលរដ្ឋទាំងអស់ដែលក្នុងបានចូលនៅពេលនេះផងដែរអញ្ចឹងកម្មវិធីរបស់យើងនឹងចាប់ផ្ដើមហើយជ្រាបក្នុងឱកាសនេះដែរនឹងខ្ញុំសូមអនុញ្ញាតគ្រប់ជួយបងប្អូនទាំងអស់ដើម្បីយើងចាប់ផ្ដើមកម្មវិធីបានផងដែរជាបឋមសូមអនុញ្ញាតបាទយើងឃើញហើយក៏មានភ្ញៀវជនជាតិក៏លោកបានចូលរួមដែរភ្ញៀវបរទេសភ្ញៀវជាតិនិងអន្តរជាតិនិងបងប្អូនប្រជាពលរដ្ឋមកតាមបណ្ដាក្រុងស្រុកបាទតាមបណ្ដាខេត្តនានាក៏បានចូលរួមយ៉ាងច្រើនកកកមែនទែនទីតាំងកន្លែងចាប់ត្រីសាមគ្គីបាទនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបាគងបាទប្រពឡើងនៅថ្ងៃទី7ទី8ទី9បាទ3ថ្ងៃដែលមានការចូលរួមពីខាងក្រុមហ៊ុនកម្ពុជាជាមួយនឹងសហការជាមួយនឹងខាងរដ្ឋបាលខេត្តសៀមរាបបាទបងប្អូនប្រជាពលរដ្ឋយើងជាស្វ័យបងបងគុំចិត្តសម្រាប់សហគមន៍បងថ្ងៃសម្រាប់សហគមន៍ទេបងសូមអធិស្ឋានបងកំឡាំងលើសម្រាប់សហគមន៍បងនេះស្អាតកំឡាំងលើសម្រាប់សហគមន៍បងជាស្វ័យតិចបាទបងប្អូនប្រិមត្តយើងកម្មវិធីឥឡូវនេះកំពុងតែបន្តបន្ថែមទៀតបាទឥឡូវនេះវត្តមានខ្ញុំបានតារាក៏សូមធ្វើការបាទលំអរកាយគោរពនឹងជម្រាបលាបាទដែលរាប់ពីពេចដែលខ្ញុំអធិប្បាយទៅមិនសមរម្យក៏សូមខន្តីវិទោសហើយសូមអរគុណទៅដល់បងប្អូនដែលតែតាមដានការផ្សាយរបស់អង្គភាពបណ្ដាញសារព័ត៌មាន Golden Daily ចេញពីក្រុងសៀមរាបបាទសូមអរគុណ